មនុស្សជាច្រើនគឺគាត់អត់ដឹងទេថាការរួមភេទនៅតាមមាត់ក៏មានហានិភ័យឆ្លងជំងឺកាមរោគបានដែរក្នុងកំឡុងពេលរួមភេទតាមមាត់ហ្នឹងគឺប្រដាប់ភេទប៉ះផ្ទាល់ជាមួយនឹងមាត់ដូច្នេះបើសិនជាមាត់យើងមានបញ្ហាដាច់រហែករបួសនៅត្រង់ចាញ់ឬក៏នៅក្នុងកំពង់កសារធាតុរាវដែលចេញពីប្រដាប់ភេទដែលផ្ទុកទៅដោយមេរោគហ្នឹងគឺអាចឆ្លងទៅដល់អ្នកប្រព្រឹត្តបានជំងឺកាមរោគដែលអាចឆ្លងទៅដល់កំពង់កបានណាគឺមានដូចជាជំងឺរើម herpes ជំងឺសេម៉ន gonorrhea ជំងឺស្វាយ syphilis ហើយនិងវីរុស HPV ដែលអាចបង្កឲ្យកើតជំងឺមហារីកកំពង់កបានខ្ញុំបានអានការស្រាវជ្រាវរបស់សហរដ្ឋអាមេរិកគឺគេបានបង្ហាញថាអ្នកដែលកើតជំងឺមហារីកកំពង់កក្នុងសម័យនេះភាគច្រើនគឺកើតឡើងដោយសារតែការរួមភេទនៅតាមមាត់ដោយសារតែនៅអាមេរិកហ្នឹងគឺគេអាសាមាន research ទៅលើជំងឺផ្សេងៗអញ្ចឹងខ្ញុំរកឯកសារ data ដែលតាក់ទងទៅនឹងស្រុកខ្មែរយើងគឺអត់ទាន់មានទេប៉ុន្តែយល់ល្អជំងឺគឺអត់រើសពូជសាសន៍ទេយើងគួរតែការពារខ្លួនទាំងអស់គ្នាវិធីការពារដែលប្រើប្រាស់ស្រោមអនាម័យហ្នឹងគឺមានពីរប្រភេទទី1គឺសម្រាប់មនុស្សប្រុសឲ្យគាត់ប្រើស្រោមអនាម័យពាក់ស្រោមអនាម័យធម្មតាទៅអញ្ចឹងនេះគឺជា masculine goal យើងបើកមើលស្រោមវាណាអូមើលពណ៌ឡើងស្អាតខ្លាំងណាស់នេះពណ៌មាសយកហ្មងណាអញ្ចឹងវិធីការពារមួយប្រភេទទីសម្រាប់មនុស្សស្រីគេកាត់វាឲ្យរាបស្មើហៅថា dental dam អញ្ចឹងឥឡូវខ្ញុំនឹងកាត់ណាបន្ទាប់មកកាត់ចុងវាមួយទៀតមកហើយយើងកាត់វាឲ្យចេញជាប្រទេសណាយើងហែកវាទៅក៏បានដែរឲ្យតែស្មើគ្នាអូខេឥឡូវយើងបានជាប្រទេសអញ្ចេះណាយកអាហ្នឹងដាក់នៅលើប្រដាប់ភេទខាងស្ត្រីបើសិនជាគាត់រួមភេទនៅតាមរន្ធទ្វារធំគឺដាក់នៅលើទ្វារធំមួយទៀតអញ្ចឹងអាហ្នឹងវាបាំងការពារអញ្ចឹងស្រោមអនាម័យមួយហ្នឹងគឺការពារបានទាំងពីរអ្នកហ្មងយើងមើលទៅលើ masculine fruity edition នេះម្ដងខ្ញុំនឹងបើកឲ្យមើលអូពណ៌លឿងមើលខុសជាមួយនឹងពណ៌មាសនេះឃើញពីរពណ៌ហ្នឹងខុសគ្នានេះពណ៌លឿងបែបក្លិនណោះចឹងអានេះគឺជាប្រភេទលៀតហើយអានេះគឺមានក្លិនឈ្ងុយល្អបំផុតសម្រាប់អ្នកគាត់ចង់រួមភេទនៅតាមមាត់មិនថាស្រីមិនថាប្រុសហើយ masculine ក៏មានលក់ជាប្រភេទទឹករំអិលមានក្លិនដែរដែលអ្នកទាំងអស់គ្នាអាចញ៉ាំចូលទៅក្នុងមាត់បានណារបៀបប្រើប្រាស់ហ្នឹងគឺយើងដាក់ទឹករំអិលហ្នឹងទៅលើប្រដាប់ភេទនារីឬក៏បុរសហើយគាត់អាចប្រតិបត្តិការរួមភេទបានមិនថារួមភេទតាមមាត់ឬក៏តាមប្រដាប់ភេទទេគឺអាចប្រើប្រាស់បានទាំងអស់បងប្អូនអាចរកជាវទិញផលិតផល masculine នៅតាមបណ្ដាផ្សារទំនើបធំៗដូចជា Eon Mall, Chipmunk Supermarket, Lucky Supermarket ឬក៏អាចរកជាវទិញនៅតាម Facebook page masculine Cambodia ឬក៏គាត់អាចទៅដល់ឱសថស្ថាន Fair World ផ្ទាល់ក៏បានដែរពីខ្ញុំ Ellie ជួបគ្នាលើក្រោយបាយបាយ